បាទសូមជម្រាបសួរក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាឥឡូវយើងជួបគ្នាម្ដងទៀតហើយនៅវីដេអូនេះគឺចូលអំពីប្រម៉ាំងទី2នៃវិញ្ញាសាទី3ណាបាទឥឡូវយើងលេខទៅមុនរបស់ទាំងអស់គ្នាទៅបាទគេឲ្យ z ស្មើនឹង a + b និង a ស្មើនឹង e កត្តានឹង1 + b គេ z បាទហើយសំណួរទី1គេឲ្យសរសេរឬក៏គណនី a ជាអនុគមនៃ a និង bជាតម្រងពេកតិចណាស់មានន័យថាឲ្យ a នេះគឺជាប់តកតងតែ a និង b ទេបាទ a ទាំង b ដែលជាតម្រងពេកណាស់បាទអញ្ចឹងខ្ញុំនិយាយពីតម្រងបាទតម្រងពេកណាស់ណាតម្រងពេកណាស់គឺតម្រងបែបនេះណាអាហ្នឹងហៅថាតម្រងពេកតិចណាស់បាទអញ្ចឹងធ្វើឲ្យ a ចេញជាតម្រង a + b b មិន a + b អញ្ចឹងគេថាតកតងនឹង a តែតម្រងពេកណាស់បាទចឹងយើងទៅរងទៅមកអូខេឥឡូវយើងមានអីគេហើយមានមានអីហើយមាន A ណាមាន A ស្មើនឹងអីគេ A នេះ A កត្តានឹង1បូកជាមួយនឹង Z ណាស្មើនឹងE ណែ1បាទបូកជាមួយនឹងបាទ Z ស្មើនឹង A + B A បូកជាមួយនឹង B ណែ A + B ស្មើដល់ទៀតណែបាទខ្ញុំគុណមកនេះគឺយើងណែគុណគ្រប់តួទាំងអស់តម្រងបាទគុណគ្រប់តួនេះនេះយ៉ាងនេះគុណនេះមកបាទនេះបាទទៀតគុណទាំងអស់ណាគឺគុណគ្រប់តួបាទa ក៏នឹង1ចឹង a ក៏នឹង1ចឹង a ណាបាទបន្តទៀតយក e នឹងក៏នឹង a អញ្ចឹងបានទេគេបាទចឹងបាន a a a បាទ a a ណាបូកជាមួយនឹងអីនេះបូកជាមួយគ្នាព្រោះអីបាទ e ក៏នឹង b e ដែលជា b b គេបាទ e គេដែរណាe ក៏នឹង b e ទៅជា b y អញ្ចឹងស្មើនឹងទេស្មើគេគ្នាស្មើគេបាទដោយសារតែ e ក្រេស្មើបាន e ក្រេយូប្រេបកុំភ្លេចគឺស្មើដល់11បាទដែល e ក្រេស្មើដល់11នេះ e ក្រេស្មើដល់11ចឹងកន្លែងនេះទៅជា e បូកជាមួយនឹង a e បាទអ៊ីក្រេស្មើដល់1ដល់1គុណនឹង b ចេញដល់10ក៏ប៉ុន្តែអ្វីដែលគេឲ្យសរសេរនេះគឺជាទីគេជាតម្រងពេកពេកនេះអញ្ចឹងស្មើនឹងបាទស្មើអីមើលបាទស្មើបាទផ្នែកប៉ិតយកដាក់មកមកបន្តទៀតរកផ្នែកគេផ្នែកនេះនិមិត្តបាទផ្នែកនិមិត្តណាផ្នែកនិមិត្តផ្នែកនិមិត្តនេះជាប់តាក់ទង e យើងទី e ជាកត្តាបាន1បូកជាមួយនឹង a បាទគុណនឹងអីគេគុណនេះមានតែខ្ញុំទី e ជាកត្តាបាទសរុបលទ្ធផលចុងក្រោយគឺបែបនេះនេះថាឃើញថា a ហ្នឹងតាក់ទងនឹង a a ទៅទៅអត់បាទតាក់ទងបើតាក់ទងមានថាវាគឺជាអនុគមបាទបាទយើងនិយាយពីអនុគមគឺជាទំនាក់ទំនងអត់បាទនេះសរុបចុងក្រោយគឺប៉ុណ្ណឹងបាទសំណួរទី1ប៉ុណ្ណឹង
ឡើយសំណួរទី2ណាបាទសំណួរទី2បាទសំណួរទី2គេឲ្យកំណត់ណាបាទកំណត់តម្លៃ A បាទនិង B ដើម្បីឲ្យ A ស្មើគេឲ្យ A ស្មើ Z បាទ A ស្មើ Z បាទដើម្បីឲ្យ A ស្មើ Z ណាអញ្ចឹងយើងបានដឹងថាវិយមន័យរបស់កំភ្លេច2ស្មើគ្នាមនុស្សច្រើនយ៉ាងម៉េចវាកំភ្លេច2ស្មើគ្នាលុះត្រូវតែផ្នែកប៉ិតស្មើនឹងប៉ិតនិមិត្តស្មើនេះនិមិត្តពោលប្រមាណខ្ញុំមាន A បូក B បូក E យ៉ាងណាបាទឡើងឧបមាឡើងមាន A បូក B បាទស្មើនឹង X បូក Y ក្រោយ E ណាកំភ្លេច2នឹងស្មើគ្នាលុះត្រូវតែគេផ្នែកប៉ិតស្មើប៉ិត A បាទស្មើគេ X នឹងឯង B ស្មើនឹង E E ក្រោយកំភ្លេច2ស្មើគ្នាលុះត្រូវតែផ្នែកប៉ិតស្មើប៉ិតនឹងស្មើមួយចឹងចាប់ដើមសម្រាប់ទៅចាគឺមានឯងគេមានឯងមានបាទ A ស្មើម៉ាន A ស្មើម៉ាន A នេះដែរហ៎នេះបាទដល់ B បូកជាមួយនឹង1បូកជាមួយនឹងគេ A ហើយនឹងអីនឹងអីគេ Z ស្មើគេ Z A បូក Bចឹងអនុវត្តកំភ្លេច2ស្មើគ្នាបាទចឹងប្រាប់មកបាទ A ស្មើ Z សំបុរណីគេបាទកំភ្លេច2ស្មើគ្នាសូត្រាផ្នែកប៉ិតស្មើប៉ិតនិមិត្តស្មើនេះនិមិត្តលេខយ៉ាងណាមកដល់ B A A A រកឃើញមកគឺបាទដល់ B បូកជាមួយនឹងអីបូកជាមួយនឹង1បូកជាមួយនឹង A គុណនឹង E ស្មើនឹងបាទផ្នែកនិមិត្តអត់សេរីចិត្តបើយើងគឺ A បូក B B ណា A បូក B E ចឹងសមូលអីគេបាទកំភ្លេច2ស្មើគ្នាបើលុះត្រាតែផ្នែកប៉ិតស្មើប៉ិតប៉ិតបើយើងគឺអីគេនេះគឺដល់ B ស្មើនឹងអីគេB A នឹងប៉ុតណាហើយនឹងមិត្តដល់1បូក A ស្មើឲ្យ1បូក B នេះហើយគេនេះ1បូក A ស្មើឲ្យនេះហើយនេះហេនេះថាប៉ុតស្មើប៉ុតបាទនឹងមិត្តស្មើនេះនឹងមិត្តណាបាទអញ្ចឹង B អូខេអញ្ចឹងយើងឃើញថាយើងចង់ដោះស្រាយគ្នានេះយើងបាទស្ដាប់ប្រព័ន្ធសម័យកាលនេះអត់ចឹងទីបានថាអីគេជំរុញឲ្យអង្គអាស្រមស្មើសូត្រនេះបូក A ឬក៏ដកអញ្ចឹងមានន័យថាដក B ដក B ដក A ស្មើសូត្រណាបាទឥឡូវនេះជំរុញទៅទៀតជំរុញអត់បាទមានន័យថា A ដកអីគេដក B ស្មើម៉ាន់ណាបូកឬក៏ដកលេខ1បូកឬទៅនោះបាទដល់ទៀតខ្ញុំបូកគាត់ចូលគ្នាមកបាទអាគាត់នេះនិងគាត់នេះបានបានលើដក B ដក B ដក2 2B ស្មើហើយស្មើ
គេព្រោះថាដល់ a បូក a គឺអស់ហើយ0ដល់1ឃើញណាពីដល់ដល់1ដល់1ចឹងនាំឲ្យយើងចង់បាន b ស្មើនឹងដល់1លើម៉ានដល់2ហ្នឹងហើយមកចែកមិនគុណឬចែកស្មើ1លើដូច2បានតាមនេះ1មកខ្ញុំត្រូវការថាគាត់1ចឹងតាមអីគេបាទតាម1នាំឲ្យ a ស្មើគេដល់ b ចឹងនេះa ដល់ b ស្មើ a មានថា a ស្មើដល់ដល់ b អញ្ចឹងស្មើនឹងដល់1ទេទីហ្នឹងអញ្ចឹង ab គឺរត់ទៅហើយគឺអាចឆ្លើយទៅដូចនេះមកដូចនេះនេះ a ស្មើនឹង1ដល់1 2b ស្មើនឹង1ទៅ2ណាបាទសរុបទៅថាគឺប៉ុណ្ណឹងបាទនេះឃើញទេបាទមើលសំណួរបន្ទាប់ទៀតលេខ3ណាលេខ3លេខ3មាន2សំណួរបាទ2សំណួរទី1បាទគេឲ្យសរសេរw ស្មើនឹងដល់1ទី2បូកជាមួយនឹង e 1 1ទី2ដល់1ទី2បានជាតម្រងបានតម្រងត្រីកោណបាទជាតម្រងកោណទៀតអញ្ចឹងសំណួរសួរថាតើតម្រងកោណនេះវារៀងយ៉ាងម៉េចបាទជាចាំថាតម្រងកោណនេះជាទូទៅរៀងអូបានកសាប់ជាមួយកុំឯងទៅក៏ជាគ្រូបីយកណាបាទស្មើគេអេកតាណកោតាតាបូកជាមួយនឹងអ៊ីស៊ីនតែតាតាណាអាហ្នឹងគេហៅថាតម្រងអីអាហ្នឹងហៅថាតម្រងទីគេកើតមានបាទតែកោតាតាអីគេស៊ីនតែតាតាតានេះគឺជាអីបាទគឺជាអគុយម៉ងហើយអ៊ីនេះជាម៉ូម៉ូឌីបាទអញ្ចឹងនិយាយធ្វើមកនិយាយដំបូងឡើយគឺត្រចាំថាដើម្បីសរសេរគាត់ជាតម្រងទីកលមាសមានតែយើងមានកំ pl ិចជាតម្រងពីគណិតចង់សរសេរគាត់ជាតម្រងទីកលមាសយើងត្រូវអីត្រូវម៉ូឌែលបើវាសិនតាមត្រូវម៉ូឌែលបាទគេខ្ញុំសំលុបថាបាទគេតើចាប់តាមអ្នកនរគ្នាអញ្ចឹងយើងត្រូវម៉ូឌែលណាការរកម៉ូឌែលគឺអត់ពិបាកទេណាខ្ញុំសូមរំលឹកកន្លែងនេះឲ្យចុះគេថាបើសិនជា z ស្មើនឹង a បូក be ណាណោះឲ្យម៉ូឌែល z ណាម៉ូឌែល z ស្មើ a ណាគឺស្មើឬការ៉េនៃ a ការ៉េបូកជាមួយនឹង b ពីការ៉េនេះណាគ្រប់មួយប្រភេទអញ្ចឹងយើងមើលដូចប្រភេទរបស់យើងបាទយើងមានដូចប្រវេបាទយើងមានដូចប្រវេបាទស្មើនឹង11ទី2បូកជាមួយនឹង e 1ទី2
គឺយើងទៅចាំណាប្រសិនបាទយើងមករងមកទៀតឆាយឆាយតែរួមចិត្តបាទក៏ប៉ុន្តែយើងចាំតែអើខ្ញុំចង់ឲ្យយើងយល់ថានៅពេលដែលមានលេខដូចនេះបែបនេះណាមានលេខដូចនេះបែបនេះមានលេខដូចនេះបែបហ្នឹងអ្ហ៎យល់ទេបាទយើងគឺមិនបាច់ទេយើងទាញយីគេអាលេខដូចនេះហ្នឹងទីលេខដូចនេះហ្នឹងបាទសល់បាទ11បាទបូកជាមួយនឹងគេបូកជាមួយនឹងអ៊ីណាអញ្ចឹងគឺថាលេខនេះតូចយីគេតូចហ៎តូចបើតូចជុំកត់ទេអញ្ចឹងឥឡូវរមូនីខាងក្រៅដក1បូក e មូនីរបស់វាគឺអីមូនីរបស់វាគឺស្មើនឹងការ៉េដែរ a ការ៉េដក1ការ៉េ1បាទមេគុណបូក e បាន1 1ការ៉េ1ចូលស្មើនឹងឬ2មេថាទីប្រមាណជាកតានេះគឺទីឬ2ជាកតាអញ្ចឹងខ្ញុំសុំទីឬ2ជាកតាឬ2នេះអញ្ចឹងឬ2មិនដែរឬ2លើបាន2ទេអេសារគេទីរ២ចាញ់ឬមិនទី២ចាំដល់1លើបាទរ២បូកជាមួយនឹង e បាទ1លើអីគេរ២ណានេះ1លើរ២បាទបន្តទៀតយើងអាចបំបត្តិរ៉ាឌីកាលចោលបានណារ៉ាឌីកាលពីពីបែងណាគឺបានទៅជាអីគេបាទបានទៅជាលើ2លើ2បាទណាអឺខ្ញុំគុណនឹងអីនេះគុណអីនេះគុណរឿង2ណាទៅ2លើលើមកអាក្រៅគុណរឿង2ឬ4ឬក្រេ4បានបូកជាមួយនឹង e រឿង2លើលើ2ដែរពួកខ្ញុំអំបត្តិរ៉ាឌីកាលទីពីរបែបបើរឿង2អញ្ចឹងខ្ញុំធ្វើម៉េចគឺគុណនឹងរឿង2អាក្រៅគុណរូបពីរលើគុណរូបពីរអាក្រៅគុណរូបពីរឬ4ណារូបពីរគុណរូបពីរឬ4ឬ4បាន2បាទរូបពីរគុណ11ឬ10រូបពីរដូចនេះណានេះអូខេឥឡូវកន្លែងនេះទៅជាអីបាទរូបពីរកតាហ្នឹង2កតាអីគេកោបាទបូក e c នេះអេតើកន្លែងនេះធ្វើម៉េចទៀតបាទមើលមើលទៀតទីតាំងបើវិញកោទីតាំងបោះគេមើលចេះណាខ្ញុំខ្ញុំបង្ហាញអំពីការមើលតារាងតនមានបាទតំនឹងតនមានណាតំនឹងតនមានទីបាទអត់អត់ស្អាតទេអឺនេះនេះគូប៉ែប៉ែណាបាទនេះនេះប្រហែលអាស្វត្រង់ត្រូវប្លោះទៀតណាបាទនេះសូលក្រេតសូលជាសូលតែនេះដល់1 1 11អញ្ចឹងវាចាំថានៅមកនេះហើយថាកត្រង់ទី1បាទនេះកត្រង់ទី2នេះកត្រង់ទី3នេះកត្រង់ទី4ណាហើយនេះគឺសូលក្រេឥឡូវនេះសូលក្រេហើយនេះកាយសូលក្រេណា108អេចឹងទេបន្តទៀតអឺថ្ងៃនេះមើលកៅឥឡូវនេះមកកន្លែងនេះផៃលើ2កន្លែងនេះ2ផៃលើ2កន្លែងនេះ3បាន3ផៃលើ2បាទឥឡូវមើល
ុងនោះមាន3ណាមាន3គឺ2លើ6 2លើ4 2លើ8អានេះ30 45 60បាទមុំពិសេសជានេះគឺយើងទៅចាំថានៅលើរង្វង់ត្រង់មានណាមានតែ3យ៉ាងទេទី1គឺ1លើ2ទី2ឬ2លើ2ទី3វិញឬ3លើ2មែនអាប់មានតែ3កន្លែងហ្នឹងទេគេថាកន្លែងនេះមាន1ទៀតណាឥឡូវខ្ញុំចង់និយាយថានៅលើអនេះគឺមានតែ3ផងហ្នឹងមាន1មុំពិសេសមាន1លើ2ឬ2លើ2ឬ3លើ2មានតែប៉ុណ្ណឹងទេណាហើយកន្លែងនេះគឺទីតាំងរបស់អាកោមានតែអាកោតែនេះអាស៊ីនទីតាំងបាទអញ្ចឹងយើងមើលកន្លែងរបស់យើងកន្លែងនេះដកឬមិនដកដកឬ2ទីតាំងរបស់កោមើលអាកោកន្លែងដកឬ2ជាកន្លែងនេះឬ2ឬ2ហ្នឹងម្ដងនេះគឺមានន័យថាកន្លែងនេះ1ដក1ជា2កន្លែងនេះទៀតដកឬ2លើឬ2លើទៅ2កន្លែងនេះគឺគេដកឬ3លើ2ចឹងអត់បាទគេប៉ុន្តែខ្ញុំបានបង្ហាញហ្នឹងតែគាត់ខ្ញុំលឹកឡើងទេអូខេនេះនេះកោហែអវិជ្ជមានហ៎អវិជ្ជមានណាអវិជ្ជមានកន្លែងហ្នឹងបន្តទៀតមើលស៊ីនស៊ីនគេសញ្ញាគេនេះបើវិជ្ជមានឡើងតាំងលើហ៎អវិជ្ជមានមកខាងឆ្វេងអវិជ្ជមានឡើងលើហ្នឹងដល់ទៅពេកហើយឡើងទៅលើប្រហែលដល់ក្រែមើលនេះអេប្រហែលគ្នាយើងម៉ានដែរហើយលើ4ហ្នឹងຕົងហើយលើ4ហ្នឹងចឹងអត់បាទយើងមើលទៅចាំថាកន្លែងនេះពីកន្លែងនេះគឺថែថយមួយណាមកយកគឺដៃបាននេះ4 4ដល់1សំសំអស់យើង4ដល់1សំ3ខ្ញុំបើអត់តន់នេះខ្ញុំអាចទៅមើលវីដេអូមុនមុនណាខ្ញុំបង្ហាញអត់តន់ទីកន្លែងនេះទៀតតែនេះគឺអត់បញ្ហាទេប៉ុន្តែខ្ញុំអត់ចាំបង្ហាញទេព្រោះខ្ញុំមកនេះណាកន្លែងនេះទៀតណាកន្លែងនេះគឺម៉ានវាម៉ានទីបាយប្រហែលនេះ6 6ដល់1សំ5អេបាទតែបើខ្ញុំចាំបង្ហាញនេះគឺកន្លែងនេះទេណាកន្លែងនេះគឺដកឬពីលើកន្លែងខាងក្រោយមកកន្លែងនេះបាទកន្លែងនេះគឺ1លើ2តែកន្លែងនេះឬពីលើ2បាទកន្លែងនេះឬ3លើ2ណាបាទអញ្ចឹងចំចំធូរមកនេះហើយ3ផៃលើចុះកន្លែងនេះ3ផៃលើ4កន្លែងនេះក៏3ផៃលើកន្លែងហ្នឹងតោះបាទអរេខ្ញុំសុំបញ្ញាបាទហូបខ្ញុំអត់បានហាច់អស់ឥឡូវខ្ញុំសុំរំលឹកឲ្យភ្ញាក់ហ្នឹងមិនក៏យើងអត់តាន់ណាបាទទៅចាំថានៅក្នុងនេះ3ចំណុចមានខ្លះនេះណាខ្ញុំទៅនិយាយថាបាទនេះ4បាទនេះ6ឥឡូវនេះ5បាទ3ចំណុចនេះនេះហេ3ណាបាទនេះ3ចំណុចតែបាទខ្ញុំបង្ហាញតែកត្រង់មួយសិនណានេះកត្រង់ទី1គឺប៉ុណ្ណឹងបាទនេះគឺបាយដូចនេះហ្នឹងអត់4អូខេ3ទៅយ៉ាងថាមកនេះគឺដល់1 3 3ដល់1សំ2 4ដល់1សំ3 6ដល់1សំ5ចាំចាំហ្នឹងសិនណាបាទបន្តទៀត
ចំណុចមានតែកន្លះឬ2លើ2ណាហ្នឹងគឺគេឬ3លើ2ទៅលើអញ្ចឹងក្រាប់អញ្ចឹងក៏ដូចស្អីថ្លៃនេះក៏ដូចគ្នាដែរមួយពី2មួយពី2ឬ2លើ2ឬ3លើ2មួយកន្លែងគឺដូចអាមួយគ្នាដល់មួយពី2ដកឬ2លើ2និងដកឬ3លើតែប៉ុណ្្នឹងទេបន្ទាប់នេះយើងមើលថាកន្លែងនេះទីតាំងរបស់កោអាវិជ្ជមានអាវិជ្ជមាននៅខាងឆ្វេងនេះបន្ទាប់ទៀតយើងមើលទៅលើស៊ីនវិជ្ជមាននេះវាឡើងលើឡើងលើចំឲ្យគេមើលចំនេះណាគូវិទ្យាណាបាទចឹងប៉ុណ្ណឹងបាទសរុបមកគឺនឹងហើយគេហៅថាអីគេគេហៅថាតម្រងត្រីកោណបាទមានបាទណាបាទត្រីកោណមានបាទសម្មូលបន្ទាប់នៅក្នុងលេខ3ហ្នឹងគេឲ្យបាទគេឲ្យគណនីគណនីបាទគណនីដុបដវេហើយគុណ4ជាតម្រងបាទតម្រងពេជ្រមកពេជ្រគណិតបាទមកពេជ្រគណិតណាបាទអញ្ចឹងមុននឹងគណនីអាគាត់ហ្នឹងតើត្រូវខ្វាយគាត់ខាងហ្នឹងរំលឹកអំពីរូបខ្ញុំរំលឹកកន្លែងនេះហើយគេថាបើសិនជាចាប់ស្មារតីអេកថានឹងកោតែបូអ៊ីស៊ីលតែបែរណាអញ្ចឹងនាំឲ្យនាំឲ្យសត្វស្គនអានសត្វស្គនអានស្មារតីអេស្គនអានកថានឹងកោអានតែបូជាមួយនឹងអ៊ីស៊ីលអានអានតែព្រមមកដែរយើងត្រូវទៅត្រូវធ្វើរំាត់មួយនេះណាបាទអញ្ចឹងយើងមានន័យថាយើងត្រូវបំលែងដុបរវេហ្នឹងជាតម្រងអីគេពីកោនមានសំនួរសួរថាតើដុបរវេហ្នឹងមានតម្រងពីកោនមានដែរបាទចំណុចគឺពីនេះអូខេចាប់ផ្ដើមតម្រងទៅបាទខ្ញុំយើងបើចង់ច្បាស់អំពីតម្រងមានតម្រងទីតម្រងឬកោនមានដែរខ្ញុំប្រាប់មិនគឺយើងអាចទៅមើលវីដេអូចាស់ចាស់ដែលខ្ញុំបានបង្ហាញពីរ៉ែគឺចូលចំមានរៀនកំផ្លាច់ណាមានច្រើនមែនតើខ្ញុំបង្ហាញណាបាទឥឡូវយើងមើលបន្តបញ្ចប់នេះតិចទៅបាទអញ្ចឹងដុបដវេខ្សែគុណ4មានន័យថាលើកនេះខ្សែគុណ4បាទរឿង2លើ4លើ2ខ្សែគុណម៉ាន4អីគេเอ๊ะบ่นะอึดบ่นะนำมาสรุปกันเอ๊ะบ่นะโกอันแตกจังโกมาอันแตกอันมาอันนี่อัน4นะจัง3พายเหลือ4คุณได้เกนะได้จะมาอันบ่ยัง4บ่ะจังอันบ่ยัง4ก็สนับปอคิวสิจะสรุปมื้อបាទពលិចបងហោណាបាទកោបាទ3ផាយលើ4បូកជាមួយនឹង a បាទស៊ីន3ផាយលើ4ណាបាទវិញមកនេះអេបន្ទាប់ទៀតអត់មកយើងមកអត់នេះអានអានខ្លាំង4យ៉ាងហ្នឹងខ្លាំងនេះទៅជាលេខ4ដាក់នេះលេខ4ណាអញ្ចឹងហ៎បាទចឹងកន្លែងនេះគឺបាទរឹង2លើ2ខ្សែគុណបាទ4ណា
ចង់គិតក៏គិតមិនគិតទៅមិនអត់មានបញ្ហាទេណាអត់ហត់ពេកមិនគិតទេលើបាទនេះ4 9អរហើយសំខុំបាទគោប3ផាយបូកជាមួយនឹង e sin បាទ sin 3 3ផាយបាទអញ្ចឹងតទៅទៀតណាគឺគេមិនឲ្យសរសេរជាទម្រង់ត្រីកោណអញ្ចឹងទេគេឲ្យជាទម្រង់គេពេចពេចទីនេះអញ្ចឹងកន្លែងនេះដាក់រឹក2លើ2ទៅ4ណាអូខេឥឡូវកន្លែងនេះគឺចាញ់ជាអីជាលេខលេខណាលេខណាពីចាំខ្ញុំបញ្ជាក់បន្តិចមកចំពោះនេះខ្ញុំដាក់លើទៅកោបកាផាណាពីមាន2តែស្មើ1បាក់អានអបាកាគូដល់1កា3បាទអកាសេះណែហើយនឹងស៊ីនកាផៃស្មើ0ទៅគ្រប់ទាំងអស់អូខេបាទអញ្ចឹងកន្លែងនេះទៅជីម៉ាឥឡូវការបស់យើងមកកាទី3មែនអត់សេះគូ3សេះចឹងចូលដល់1បូកជាមួយនឹងអីបាទ e sin 3 ផាយចេញមកសូមប្រមាណមកជូនណាឲ្យតែគត់ណាមែនទូស្ពីតែគត់បាទចឹងនេះសូមអញ្ចឹងត្រមមគុណបញ្ចូលបាទដល់រឹស2លើ2សេកុន4បូក e បាទមិនសូមប៉ុណ្ណឹងមកណាមិនទេព្រោះអានេះគុណសូននឹងសូនដែរបើអញ្ចឹងពេញចំណុចទៅបាទពេញទេណាអញ្ចឹងសម្លាយចប់ប៉ុណ្ណឹងប៉ុន្តែប្រសិនបើគេយើងចង់ថាគិតអូខេអឺ2លើជាសេគុន4ជាប្រមាណនេះគិតទៅណាបាទអញ្ចឹងខ្ញុំសូមបញ្ចប់វាទៅប៉ុណ្ណឹងហើយជាអស់ប៉ុណ្ណឹងណាសំណួរលេខ2បានចប់អញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់ទៅប៉ុណ្ណឹងហើយរងចាំទស្សនាភាពបន្តនៅរំងទី3ងាយទី8របស់អូខេអញ្ចឹងគ្នាយើងអាចទៅរៀនធ្វើដោយខ្លួនឯងនៅ community របស់ខ្ញុំដែលខ្ញុំបានបង្ហាញផលដែរណារៀនធ្វើមុនសាកមើលមកខ្ញុំនឹងចេញវីដេអូបញ្ជាក់បន្តទៅទៀតថានេះតើអ្នកប្រហែលជាត្រូវអត់អញ្ចឹងវីដេអូនេះសូមចប់ប៉ុណ្ណេះគាត់ចាំគាត់បាទ